ព្រះសទ្ធំមាន3ដែលហៅថាព្រះសទ្ធំគឺមានបរិយត្តិសទ្ធំមានបរិបត្តិសទ្ធំនិងបរិវេធសទ្ធំព្រះសទ្ធំមួយគឺការដែលយើងដើរតាមមាគ៌ាព្រានប្រដៅរបស់ព្រះសម្មាសម្ពុទ្ធយើងបានសិក្សាជ្រៅជ្រះនៅប្រធមរបស់ព្រះអង្គដែលជាព្រះពុទ្ធវចនៈពាក្យឯណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅក្នុងប្រធមក្តីនៅក្នុងព្រះវិន័យក្តីនៅក្នុងព្រះអភិធម្មក្តីបុគ្គលនឹងឯងបានសិក្សាត្រទ្រង់ចាំត្រទ្រង់ចាំបានសិក្សាដ៏ល្អត្រទ្រង់ចាំបានដោយល្អហើយក៏មាននយោនិសោមនសិការៈពិចារណាដោយឧបាយប្រាជ្ញាត្រូវទំនើងនៅព្រះបរិយត្តិធម៌នឹងហើយបុគ្គលនឹងឯងបានបដិបត្តិទៅតាមពាក្យបង្រៀនព្រាមបដៅរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់បានបង្រៀននឹងដោយអំណាចនៃព្រះបរិយត្តិដែលជាពាក្យព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធនិងដោយអំណាចនៃការបរិបត្តិទៅតាមពាក្យបង្រៀនព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធបុគ្គលនោះក៏បានសម្រេចនៅគុណវិសេសទាំងឡាយមានឈានសមាបត្តិរហូតដល់ទៅអរិយមគ្គជាដើមជាបដិវេធសទ្ធំលោកគ្រូលើកឡើងជាប់តាក់ទងជាមួយនឹងភិក្ខុទេវទត្តដំបងភិក្ខុទេវទត្តមានសិលបរិសុទ្ធប្រព្រឹត្តទៅតាមឱវាទនៃព្រះសម្មាសម្ពុទ្ធមិនមិនទេទៀតបរិយត្តិសទ្ធំនៃព្រះសម្មាសម្ពុទ្ធព្រះអង្គព្រានបដៅនឹងគឺថាលោកនឹងឯងបានប្រតិបត្តិតាមបានសិក្សាត្រទ្រូងចាំហើយប្រតិបត្តិតាមយ៉ាងខ្ជាប់ខ្ជួនរហូតបានសម្រេចជាឈានលោកយៈប៉ុន្តែឈាននឹងវាមាននៅក្នុងពេលដែលបុគ្គលចូលឈានអញ្ចឹងលោកគ្រូដល់ពេលចេញចាក់ឈានមកចិត្តនឹងឯងប្រវត្តិទៅក្នុងកាមាវចរៈធម្មតាដែលវាមិនមែនជាចិត្តនឹងឯងប្រវត្តិទៅនៅក្នុងអបណានោះអញ្ចឹងលោកគ្រូណាអញ្ចឹងសាទៅវាកើតសេចក្តីចង់បានដោយលោភៈនៃវាជាប់ជំពាក់នៃអារម្មណ៍គេចូលមកវត្តឮសួរតែព្រះសិរីបុត្រឮសួរតែព្រះមោគលានហើយចេញបួសមក7អង្គនឹងឮគេសួរតែព្រះអនន្តគេសួរតែព្រះអនុរុទ្ធគេសួរតែព្រះអឺព្រះព្រះភក្គុហ្នឹងហើយគេសួរចឹងហើយនឹងស្ដេចបានបួសនោះអឺស្ដេចអីចេះបានបួសចឹងផ្លិចដែលផតយៈផតយៈដល់ពេលទេវទត្តឯងនេះចេញពីស្ដេចទៅគ្មានណាសួរសោះវ៉ៃណែលៀបនឹងវាកើតឡើងបុគ្គលប្រាថ្នាលៀបនេះអញ្ចឹងទីបំផុតទៅក្នុងសម័យកាលនោះឈានមិនទាន់វិនិច្ឆ័យទៅទេមិនទាន់វិនិច្ឆ័យឈានឡើយក៏បានដោយអំណាចនៃឈាននឹងសម្ដែងរិទ្ធធ្វើជារាជកុមារមានពោះនៅនឹងដើមដៃកងដៃនោះធ្លាក់ចុះមកលើសម្ពុតអជាតសតុនេះដែលយើងហៅអជាតសត្រូវនេះអញ្ចឹងបានធ្វើឲ្យអជាតសត្រូវនឹងសែបគប់ជាមួយនឹងភិក្ខុទេវទត្តនឹងអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងព្រះអង្គសម្ដែងនឹងរឿងហ្នឹងរឿងបុគ្គលប្រាថ្នាលៀបនេះអាហ្នឹងមិនឲ្យលោភៈសហកតចិត្តលោកគ្រូវាជាប់ជំពាក់ដោយលោភៈហ្នឹងឯងប៉ុន្តែនៅក្នុងពេលដែលបុគ្គលចូលឈានហ្នឹងនិវរណៈធัวហ្នឹងវាក្របសង្កត់បានណាដោយអំណាចឈានហ្នឹងវាអត់មានលោភៈអីកើតទេប៉ុន្តែវាចេញចាក់ឈានមកនេះលោភៈសហកតចិត្តវាកើតឡើងនេះយ៉ាងម៉េចចង់បានលៀបដោយអំណាចចង់បានលៀបអញ្ចឹងទីបំផុតអជាតសតុនឹងឯងយកលៀបមួយថ្ងៃមួយថ្ងៃ500ថាសទៅប្រគេនភិក្ខុទេវទត្តរួមទាំងបរិវារអនន្តជ្រាបរឿងនឹងយកទៅក្រាបបង្គំទូលចំពោះព្រះសម្មាសម្ពុទ្ធបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនីលអនន្តកុំសរសើរលៀបរបស់ភិក្ខុទេវទត្តឡើយនឹងដើមចេកកាលដែលចេញសំយោងមើលកាលណាចេញជាផ្លែហើយកាលណាតែងសម្រាប់ដើមលៀបតែងតែសម្រាប់បុគ្គលអ្នកប្រាថ្នាលិមុយ៉ាងនោះ ដើមបបោសកាលណាដែលចេញផ្កាផ្លែមកហើយតែងនៅសម្លាប់បបោសនៅវិញយ៉ាងណាមិញលៀបសការៈកើតជាពុបុគ្គលណាតែងនៅសម្លាប់បុគ្គលអ្នកប្រាថ្នាលិមួកដើមឫស្សីចេញផ្លែមកកាលណាហើយផ្កាកាលណាហើយឫស្សីនៅឯងត្រូវតែងាប់ទៅយ៉ាងណាមិញលៀបសការៈកើតជាពុបុគ្គលណាហើយរមែងសម្លាប់បុគ្គលនោះសេះអាសដកើតឡើងហើយរមែងមេស្លាប់ទៅយ៉ាងណាលៀបសការៈដែលកើតឡើងចំពោះភិក្ខុទេវទត្តដែលជាអ្នកប្រាថ្នាលិមុនឹងលៀបសការៈរមែងសម្លាប់បុគ្គលនោះបើកាលណាក៏ព្រះអង្គពុទ្ធបរិស័ទមើលទៅទានវត្តអារាមខ្លះពេលដែលបរិបត្តិតាមធម៌តាមវិន័យនឹងខ្ជាប់ខ្ជួនកាលណាដែលមិនទាន់កើតលៀបពេលនឹងអត់ទាន់បែកបាក់គ្នាទេនៅសាមគ្គីស្រឡាញ់ស្មោះស្មរព្រមព្រៀងដោយការប្រតិបត្តិតាមបាតិមោកតាមអាចារៈគោចារៈឃើញទោសសំបីមានប្រមាណតិចតែកាលណាកើតលៀបសការៈហើយពេលនឹងចាប់ផ្ដើមធូរវិន័យថយបន្តិចបន្តិចឧបមាដូចជាថាព្រះសម្មាសម្ពុទ្ធព្រះអង្គបញ្ញត្តិឲ្យភិក្ខុមិនត្រូវពាក់ស្បែកជើងចេញពីវត្តទេហើយព្រោះព្រះវិន័យអានេះយើងនិយាយតាមវិន័យខ្ញុំកាលណាខ្ញុំមិននិយាយប៉ះពាល់វត្តណាដែលគុណណាទេអានេះនិយាយតាមធម៌តាមវិន័យសឧបហានេនៈភិក្ខវេណាអ្នកតរេតពាំងយោធិរិយអបតិទុក្កដសៈមនីភិក្ខុទាំងឡាយភិក្ខុដែលពាក់ស្បែកជើងនឹងមិនត្រូវចូលទៅកាន់ចន្លោះស្រុកទេអេនិយាយមិញបល័យមិញខុសអ្នកភិក្ខវេសឧបហានេនៈគាមោពវិសិតពុយោពវិស័យអបតិទុក្កដសៈចេះតាបល័យហ្នឹងនោះថាមិញទៅបីខុសគ្រូច័ន្ទហួមហ្នឹងណាមិញបាទអាហ្នឹងឧទាហរណ៍អញ្ចឹងណាកាន់ចេះទេមនីភិក្ខុទាំងឡាយភិក្ខុមិនត្រូវពាក់ស្បែកជើងតាមចន្លោះស្រុកទេភិក្ខុណាពាក់ត្រូវអាបត្តិទៅគាត់ប៉ុន្តែឥឡូវលោកមិនឲ្យពាក់មិនអត់ពាក់ខ្មាស់គេណាលោកថាអញ្ចឹងណែគេណាដល់អញ្ចឹងបាតិមោករបស់ព្រះសម្មាសម្ពុទ្ធលោកកន្លងដោយចិត្តអីចិត្តអីអត់ខ្លាចនឹងអត់មានហិរិអតបៈទេវាទៅជាហិរកៈអនោតបៈនឹងឲ្យកើតឡើងព្រោះប្រកាន់មានខ្លួនអញជាប់ចម្ពាក់បើអញដើរអត់ស្បែកជើងទៅវាអត់សមអត់ល្អគេថាឲ្យឬក៏យ៉ាងណាប៉ុន្តែវាកើតជាមួយលោភៈខ្លួនឯងនោះអាហ្នឹងក៏ជារឿងមច្ឆាទិដ្ឋិដែរប្រវត្តិទៅបែកចេញអំពីព្រះសទ្ធំដែរប៉ុន្តែការដែលនៅព្រមព្រៀងលៀបសការៈមិនទាន់កើតឡើងអត់ទេអាត្មាអញមិនទទួលមាសនឹងប្រាក់ដោយផ្ទាល់ដៃទេប៉ុន្តែដល់ពេលលៀបសការៈនឹងកើតឡើងបានភ្លេចបាត់ទទួលលៀបមាសប្រាក់ដល់ពេលហឺហាមែនតែនទៅវត្ថុណាដែលជាកាមគុណរបស់កុហកទាំងឡាយប្រើបព្វជិតនឹងក៏ប្រើវត្ថុដែលជាកាមគុណនោះដែរហើយព្រះសម្មាសម្ពុទ្ធព្រះអង្គធ្លាប់សម្ដែងហើយវត្ថុណាដែលកុហកទាំងឡាយអ្នកបរិភោគកាមគុណប្រើនឹងបព្វជិតមិនគូក្នុងការប្រើឯងពីព្រោះយើងជាអ្នកលះបង់នៅបញ្ចកាមគុណប៉ុន្តែដល់ពេលយើងវាហឺហាត្រេកត្រអាលទៅដោយសេចក្តីត្រេកត្រអាលដោយបញ្ចកាមគុណបរិភោគរូបសម្លេងក្លិនរសសម្ផស្សដោយកុហកដែរប្រព្រឹត្តទៅនៅក្នុងរឿងលៀបសការៈហ្នឹងទីងពុតអាហ្នឹងបែកចេញពីព្រះសទ្ធំដូចវិខុទេវទត្តអញ្ចឹងបែកឃើញទេមុនដំបូងត្រឹមត្រូវតាប៉ុន្តែដល់ពេលអញ្ចឹងទៅលៀបសការៈវាកើតឡើងបែកចេញអំពីព្រះសទ្ធំហើយពីព្រោះពាក្យព្រាមបដៅរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គមិនបានត្រាស់សម្ដែងឲ្យត្រេកអរក្នុងលៀបនិងសការៈទេព្រះអង្គសម្ដែងក្នុងលៀបភសការៈសង្យុត្តព្រះអង្គសម្ដែងច្រើនមែនតើទៀតមួយវគ្គហើយមួយវគ្គទៀតក្នុងមួយវគ្គ10ប្រសូតលោកគ្រូច័ន្ទហួរឯងមួយវគ្គ10ប្រសូតវគ្គ10ប្រសូតរហូតដល់ទៅជាប់តាក់ទងនឹងរឿងព្រះមហាកាសបៈអីជាបន្តបន្តនៅក្នុងសង្យុត្តនិកាយបិដកលេខ32ទៅមើលទៀតព្រោះជាប់តាក់ទងនឹងលៀបសការៈនឹងព្រះអង្គសម្ដែងតែឲ្យតែលៀបសការៈកើតឡើងកាលណាណាមនុស្សនឹងវង្វេងហ្មងបាត់បង់ធម៌ហ្មងឲ្យតែលៀបសការៈកើតឡើងពេលណាគឺភ្លេចតែហ្មងព្រោះលោភៈហ្នឹងវាមានស្អីនៅក្នុងហ្នឹងលោភៈហ្នឹងវាកើតជាមួយនឹងសកាយៈ ដែលមានការប្រកាន់តួខ្លួនអាត្មាអញគេនិយាយប៉ះពាល់អញបានទេប៉ះពាល់អញបានទេវាសកាយៈនេះវាកើតជាមួយនឹងអានឹងតាសកាយៈនឹងវាមិនមែននេះទេកាលណាសកាយៈកើតឡើងវាកើតឡើងជាមួយនឹងលោភៈនឹងឯងវាទៅជាលោភៈសកតៈចិត្តទៅចិត្តនឹងអញ្ចឹងត្រែកត្រអាលតដៃបញ្ចកាមគុណអញ្ចឹងបានព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គទ្រង់បន្ទោសជាច្រើនជាប់តើតើនឹងពាក្យមោខៈបរោះអីដែលព្រះអង្គសម្ដែងថាបុគ្គលអ្នកមិនសង្រួមនៅក្នុងធម៌នៅក្នុងវិន័យនេះហើយបរិភោគដុំបាយរបស់អ្នកដែនគឺថាមិនប្រសើរទេបរិភោគដុំដែកប្រសើរជាងព្រះអង្គសម្ដែងអញ្ចឹងអាយោអាយោគុឡាំងលោកគ្រូចាន់លោកគ្រូចាន់ណាបរិភោគដុំដែកនឹងក៏ថាសីយោនោះប្រសើរជាងព្រះអង្គទ្រង់ត្រាស់សម្ដែងនឹងចង់បញ្ជាក់ថាយើងបរិភោគដុំដែកនៅក្នុងអត្តភាពនេះយ៉ាងច្រើនរលាកមាត់ឬក៏ដល់នៅសេចក្តីស្លាប់ប៉ុន្តែសេចក្តីស្លាប់នឹងមិនបានឲ្យយើងទៅកាន់ទុក្ខតិព្រោះដុំដែកនឹងទេមិនបានឲ្យយើងស្ថិតនៅក្នុងសង្សារវដ្តព្រោះដុំដែកនឹងទេអញ្ចឹងបុគ្គលអ្នកទ្រុសសិលមិនមានសិលបរិសុទ្ធបរិភោគនៅបច្ច័យ4មានចីវរបិណ្ឌបាតសេនាសនៈកលិនភេសជ្ជៈដែលព្រះសម្មាសម្ពុទ្ធព្រះអង្គអនុញ្ញាតបុគ្គលនឹងឯងគឺថាដែលប្រើប្រាស់មុនប្រកបដោយធម៌មិនស្ថិតនៅក្នុងបាតិមោកសង្វរៈសិលជាដើមបន្ទាប់អំពីបែកកាយបែកធ្លាយកាយរំលែកខណ្ឌទៅកាន់អបាយភូមិរឹងទុកយ៉ាងច្រើននៅក្នុងនរកក្នុងប្រែតអសុរកាយអញ្ចឹងបានព្រះអង្គសម្ដែងថាបរិភោគដុំដែករបស់អ្នកស្រុកនោះដែលក្តៅនឹងប្រសើរជាងបរិភោគដុំបាយហ្នឹងឯងព្រោះហេតុអីព្រោះនៅក្នុងសាសនានេះដែលព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គទ្រង់ឃើញទោសនៃលៀបសក្ការៈការបរិភោគប្រើប្រាស់នៅបច្ច័យ4រហូតដល់ព្រះសម្មាសម្ពុទ្ធជាអម្ចាស់ព្រះអង្គប្រុងបញ្ញត្តិបរាជិកទី5ព្រោះការបរិភោគនៅបច្ច័យ4ហ្នឹងថាបើភិក្ខុលោកត្រែកតអាលទៅដោយបច្ច័យ4ហ្នឹងព្រះអង្គនឹងបញ្ញត្តិអាបត្តិបរាជិកទី5ប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គឃើញថាសត្វថ្នាក់លោករស់ដោយសារបច្ច័យ4មិនអាចទៅបញ្ញត្តិសិក្ខាបទដល់បរាជិកទី5ទេគ្រាន់តែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ពោលយ៉ាងនេះគឺជាការដាស់តឿនគ្រឿនរំលឹកដល់ពួកភិក្ខុទាំងឡាយអ្នកបួសនៅក្នុងសាសនៈព្រហ្មចរិយៈនេះគឺជាការប្រើប្រាស់ប្រកបដោយធម៌មិនមែនព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់មិនអនុញ្ញាតទេប៉ុន្តែបច្ច័យ4ទាំងឡាយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គអនុញ្ញាតព្រះអង្គទ្រង់អនុញ្ញាតចំពោះបុគ្គលអ្នកមានសិលដូចជាជីវរបិណ្ឌបាតសេនាសនៈកលិនភេសជ្ជៈអញ្ចឹងព្រះអង្គអនុញ្ញាតចំពោះបុគ្គលអ្នកមានសិលហើយប្រសិនបើយើងមិនមែនជាបុគ្គលអ្នកមានសិលហើយទៅប្រើប្រាស់នៅជីវរបិណ្ឌបាតសេនាសនៈកលិនភេសជ្ជៈនឹងឈ្មោះថាខុសបំណងរបស់ព្រះអង្គឈ្មោះថាលួចក្នុងសាសនាព្រះអង្គហ្មងអាហ្នឹងចឹងសភាវៈពិតរបស់ធម៌ត្រូវតែអញ្ចឹងដូច្នេះសំបីតែព្រះសីវលីសម្បូរលាភគឺលោកប្រើប្រាស់ប្រកបដោយធម៌ទេមិនមែនលោកប្រើប្រាស់ប្រកបទៅដោយលោភៈនៅក្នុងនឹងទេមិនមែនជាការប្រើប្រាស់បច្ច័យ4នឹងឯងទៅដោយជ្រមុជជ្រមុលងល់ងប់នៅក្នុងបញ្ចកាមគុណនោះទេប្រើប្រាស់នឹងឯងដោយការពិចារណាប្រើប្រាស់នឹងឯងត្រឹមត្រូវតាមធម៌ប្រកបដោយធម៌របស់ទាំងអស់ហ្នឹងណាទៀតអញ្ចឹងសម្រាប់ប្រសីវលីយើងមិនចាំបាច់និយាយទេព្រោះលោកជាព្រះអរហន្តដែលលោកព្រះអរហន្តលោកអត់មានកិលេសឯណាជាគ្រឿងនាំឲ្យជាប់ជំពាក់ក្នុងវត្ថុកាមនឹងទេពីព្រោះលោកបានអស់កិលេសទៅហើយកិលេសរបស់លោកត្រូវបានបហាដោយអរិយមគ្គទៅហើយដូច្នេះទោះបីជាវត្ថុកាមទាំងឡាយដែលកើតឡើងចំពោះលោកក៏មិនអាចញ៉ាំងចិត្តឲ្យលោកនឹងកើតលោភៈទៅជាប់ជំពាក់នៅក្នុងអារម្មណ៍មានសម្ពុតជីវរជាដើមនោះទេអានឹងវាខុសគ្នាអញ្ចឹងលោកគ្រូប៉ុន្តែសម្រាប់បុគ្គលអ្នកប្រើប្រាស់ទាំងឡាយដែលមិនមែនជាព្រះអរហន្តក៏ដោយដែលកើតឡើងដោយសារលាភដោយសារបច្ច័យ4យ៉ាងម៉េចគឺយើងក៏បីប្រើប្រាស់នឹងឯងដោយឧបាយប្រាជ្ញាត្រូវទំនើងប្រកបដោយធម៌ ប្រព្រឹត្តព្រហ្មចរិយៈនឹងឯងទៅតាមពាក្យបង្រៀនព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធព្រោះមិនអាចវានៅបច្ច័យ4ចេញបានឡើយមិនអាចវាបានទេត្រូវតែប្រើប្រាស់នៅបច្ច័យ4ជាទីសបាយៈជាទីសបាយទៅទៀតប្រសិនបើអាហារទាំងឡាយមិនជាទីសបាយទេប្រវត្តិទៅមិនបានដូចភិក្ខុសាមណេរលោកទៅរៀនស្រុកភូមិអញ្ចឹងអាហារអត់សបាយទោះបីឲ្យលោកខំប្រឹងប្រែងរៀនចេះដឹងយល់ជ្រៅជ្រះមិនក៏លោកសុខភាពស្គមកំប្រឹងសល់ដល់ស្បែកព្រោះអាហារវាអត់ជាទីសបាយៈវាអត់ជាទីសបាយដល់ការប្រព្រឹត្តព្រហ្មចរិយធម៌របស់លោកឃើញទេទីបំផុតលោករត់ត្រឡប់មកវិញហើយដល់ពេលរត់ត្រឡប់មកវិញយើងចេះថានឹងអីហេលោកទៅនៅស្រុកគេមិនកើតប៉ុន្តែយើងមកទៅសាកបរិភោគអាហារភូមិតែមួយថ្ងៃមួយពេលហូបមិនបានមកដែលមិនមែនជាអាហាររបស់ចិនអាហារនឹងវត្តហ្នឹងណាចឹងបានថាវាលំបាកណាស់ឥឡូវត្រឡប់មកវិញនិយាយអំពីរឿងបែងាកចេញអំពីព្រះសទ្ធំដូចជាសូនខតលិច្ឆវីពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គមិនទ្រង់បានប្រទាននៅការបរកម្មកម្មដ្ឋានឲ្យបានលឺនៅសំឡេងជាទឹកព្រោះព្រះអង្គទ្រង់ឃើញហេតុថាលោកទោះបីជាបង្រៀនកម្មដ្ឋាននោះក៏មិនអាចសម្រេចបានលោកគ្រូព្រោះថាលោកបានបរកម្មនៅកម្មដ្ឋានបរិបត្តិតាមព្រះសទ្ធំរហូតដល់តែអាចឃើញរូបទេវតាបានដែលរូបនោះឯងសខុមរូបជាល្អិតជាអតិសមានកាយស្រាប់តែលោកអាចឃើញប៉ុន្តែវាអត់ឮសំឡេងដូច្នេះក៏ចូលទៅគាល់ព្រះមានប្រភិយសូមអនុញ្ញាតព្រះអង្គទ្រង់បង្រៀនបរកម្មនៅកម្មដ្ឋានណាដើម្បីឲ្យបានឮសំឡេងពួកទេវតានឹងតើពីរោះប៉ុណ្ណាព្រះអង្គទ្រង់ឃើញអតីតហេតុអតីតកម្មរបស់សុនខតលិច្ឆវីនឹងមិនអាចដើម្បីនឹងបរកម្មឲ្យកើតនៅសោតទិព្វបានទេព្រោះខ្លួនបានទំលាយនៅប្រការរបស់ព្រះបៃជាកពុទ្ធក្នុងអតីតកាលដូច្នេះទីបំផុតនឹងឯងពេលព្រះសម្មាសម្ពុទ្ធព្រះអង្គមិនអនុញ្ញាតឯនេះកើតបដិខៈបដិខៈនឹងអារម្មណ៍អស្ចារ្យអីព្រះអង្គព្រះអង្គចេញអំពីសក្យតកោជាពូជស្ដេចអញក៏ពូជស្ដេចដែរស្ដេចលេខជីវីអញជាកូនស្ដេចព្រះអង្គក៏កូនស្ដេចបើព្រះអង្គអាចសម្រេចឲ្យញាណទស្សនៈដ៏ខ្ពង់ខ្ពស់ណាអញក៏បានដូចតែគ្នាវាកើតអាមានអ្នកនៅឡើងលោកគ្រូណាវាជាប់ចម្ពាក់ក្នុងអារម្មណ៍នោះដបូនោះវាជាប់ចម្ពាក់ក្នុងអារម្មណ៍ចាំបានលឺសំឡេងទេដល់ពេលអញ្ចឹងយកអានឹងមកប្រៀបធៀបរឿងវាថ្នាំងថ្នាក់មែនប៉ុន្តែវាអាចជាបច្ច័យដល់គ្នានឹងគ្នានៃអកុសលនឹងឯងអញ្ចឹងទៅវាទៅជាបដិខៈថ្នាំងថ្នាក់ក្នុងអារម្មណ៍ទូមនោះកើតឡើងរហូតដល់ទៅប្រាប់ដល់ព្រះអនន្តនឹងថាខ្ញុំឈប់ធ្វើសាវកពុទ្ធរត់ចូលដេថៃដល់រត់ទៅចូលដេថៃនឹងក៏បានពោលពាក្យថាពុទ្ធនឹងត្រាស់ដឹងពិតមែនហើយពាក្យបង្រៀនព្រាមបដៅរបស់ព្រះពុទ្ធនឹងពិតជាមានពិតប្រកបមែនហើយប៉ុន្តែការត្រាស់ដឹងរបស់ព្រះពុទ្ធនឹងណាពាក្យបង្រៀនព្រាមបដៅរបស់ព្រះពុទ្ធនឹងដោយញាណទស្សនៈនឹងគឺការគិតឃើញទេអញ្ចឹងណាទៅតសើព្រះមែនប៉ុន្តែដូចយើងនិយាយអែក្នុងឲ្យខោក្បាលភាសាខ្មែរក៏ថាអញ្ចឹងណានិយាយអែក្នុងឲ្យខោក្បាលទីបំផុតសូនខតលេខជីវីបត់អន្តរាយទៀតព្រោះចូលអន្តរថៃឥឡូវនៅណាមហាវិជ័យនោះរត់ទៅអានឹងរឿងនឹងអញ្ចឹងកន្លែងហ្នឹងអាចនិយាយថាបែរមុខចេញពីព្រះបែរចេញពីព្រះសទ្ធំហ្នឹងគេថាបែរចេញអំពីពាក្យបង្រៀនព្រាមបដៅរបស់ព្រះសម្មាសម្ពុទ្ធយើងនិយាយអំពីឧបនិស្ស័យដែលបុគ្គលបែរមុខចេញអំពីព្រះសទ្ធំពេលមួយមិនទាន់ចេញទេដើរតាមព្រះសម្មាសម្ពុទ្ធទៅដល់ឃើញអន្តរថៃគេប្រើតុករវត្តលូនបរិភោគដូចឆ្កែចឹងតុករវត្តបរិភោគលិតលិតមាត់នឹងអត់យកដៃអីទៀតលិតលិតបានតែអស់ចាណាស់ណូគេនឹកក្នុងចិត្តចឹងណានេះពិតជាអរហន្តមែនអស្ចារ្យណាស់ឧបនិស្ស័យមួយឆាតថេណាលោកគ្រូសន្សំមកទិដ្ឋិជាសយតាបុគ្គលដែលមានការឃើញខុសជាអធិស្ឋានសន្សំពូជមកស្រាប់នេះ នេះដែលសំពូជមកស្រាប់នេះវាទៅជាសរសើរសរសើរទៅអស្ចារ្យហ្មងអរហន្តក្នុងលោកបានព្រះសម្មាសម្ពុទ្ធព្រះអង្គថាសុនខត្តលិជ្ជវីអ្នកសរសើរដេថៃណាដេថៃនឹងព្រោះភាពនៃការខ្ជិលជាអស់ព្រោះអត់ប្រើអិរិយាបថឲ្យស្មើលោកគ្រូ7ថ្ងៃទៀតងាប់ហើយដេថៃនឹងហើយរួចអំពីស្លាប់ទៅធ្លាក់ទៅនរកចេះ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 ព្រះអង្គថាអញ្ចឹងដល់ញ៉ទៅចាំមើលមើលពាក្យសមណៈគោដំនឹងត្រូវអត់ណែវាមានកំណត់បែកចេញអំពីព្រះសទ្ធំមិនមានសទ្ធាក្នុងតថាគតពោធិសទ្ធាគឺការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធហើយវាអត់ច្បាស់វាអត់ច្បាស់ថាព្រះអង្គនោះពិតជាត្រាស់ដឹងមែនឬអត់ឃើញទេលោកគ្រូអីឃើញអត់ទេគេវាអត់ច្បាស់ទេចាំមើលសិនដល់ពី7ថ្ងៃទៀតអណ្ដេរដ្ឋីនឹងងាប់មែនងាប់ព្រោះភាពខ្ជិលលូននោះវាអត់ប្រើអរិយាបថស្មើងាប់ហើយគេយកទៅបោះចោលក្នុងព្រៃអញ្ចឹងគាត់នឹងសង្ស័យលោកនឹងសង្ស័យធ្លាក់នរកមែនណាងាប់ពិតហ៎ឥឡូវពិតជាងាប់ហើយបើឥឡូវធ្លាក់នរកមែនណាដើរទៅក្នុងព្រៃហ្នឹងឯងសុនខតលិជ្ជវីបត់ហ្នឹងដើរទៅក្នុងព្រៃហ្នឹងដើរទៅដល់ផ្ទះខ្មោចនឹងផាំងណែអាគាត់ឯងងាប់ទៅកើតនៅណាណាសួរចឹងមើលងាប់ទៅកើតនៅណាពេលហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គជ្រាបចឹងព្រះអង្គជ្រាបទៅព្រះអង្គទ្រង់បណ្ដាចិត្តរបស់បុគ្គលអ្នកស្លាប់ហ្នឹងដែលកើតក្នុងរូបនោះហាក់បីដូចជាយើងចាប់យកព្រលឹងវិញ្ញាណមកចូលក្នុងរូបសាកសពចឹងណាលោកគ្រូវាហាក់បីដូចអញ្ចឹងឯងតាមកំពិតទៅដោយវិជារបស់ព្រះសម្មាសម្ពុទ្ធដែលយើងមិនអាចយល់បានទេគ្រាន់តែផ្ទះផាំងមើលអាគាត់ឯងងាប់កើតណាឯនោះគ្រើកឡើងហ្មងខ្មោចហ្នឹងគ្រើកឡើងបោះដីកកូតអីអង្គុយនិយាយឥឡូវធ្លាក់នរកឈ្មោះនរកអីនរកអីហើយក៏ដួលទៅវិញទៅបានហីគាត់នេះធ្លាក់នរកមែនណាណែប៉ុណ្ណឹងទៅហើយទៀតនៅតែមិនទាន់សុបជឿក្នុងគុណរបស់ព្រះសម្មាសម្ពុទ្ធនៅឡើយទីបំផុតដោយសារអីទៀតដោយសារតែខ្លួននឹងឯងមានការឃើញខុសជាអធិស្ឋានសន្សំពូជមកជាទិដ្ឋិឈីសយតាហើយទៅគប់រកបុគ្គលអ្នកដែលយល់ខុសទៅគប់រកពួកអណ្ដីរដ្ឋីអ្នកយល់ខុសហ៎ឃើញទេហើយបែរមុខចេញអំពីព្រះសទ្ធំមិនបានបរិបត្តិមិនតាមជឿព្រះអង្គព្រះអង្គថាទោះបីជាអ្នកយកទៅបរិកម្មក៏មិនបានសម្រេចទិព្វចក្ខុក៏មិនបានសម្រេចសោតទៅទិព្វឡើយឃើញទេវាអត់ទទួលតាមពាក្យបង្រៀនព្រាងបដៅព្រះអង្គដែលជាព្រះបរិយត្តិធម៌នេះហើយអញ្ចឹងទៅពេញចិត្តគិតរឿងខុសៗមិច្ឆាវេទកពហុលតាពេញចិត្តតែគិតអារឿងណាខុសៗគិតអាគិតហើយអយោនិសោឧមច្ចណੰអានេះសំខាន់ណាស់មិនពិចារណាដោយឧបាយប្រាជ្ញាត្រូវទំនើងអត់ពិចារណាត្រូវទំនើងទេអញ្ចឹងគឺថាសុនខតលិជ្ជវីនឹងតាំង5នឹងត្រូវមកខ្សែហ្មងអញ្ចឹងវាសំធ្លាក់នរកនឹងហ្មងអញ្ចឹងឯងអញ្ចឹងបានបុគ្គលអ្នកដែលកើតនៅលោភៈទិដ្ឋិកតសម្បយុទ្ធក្តីអីក្តីសម្បើមទៀតបច្ចុប្បន្ននឹងយើងឃើញហើយទៀតដូចខ្ញុំប្រកាសណាខ្ញុំបាទលើកឡើងអញ្ចឹងមានប្អូនមួយគេខំប្រឹងនិយាយតាម Facebook គេថាគេបួស4ឆ្នាំនឹងអត់មានបានចេះអីបន្តិចទេទៅបន្ទោសបួស4ឆ្នាំអត់បានចេះប្អូនឯងបួស100ឆ្នាំទៀតក៏អត់ចេះដែរប្អូនបើប្អូនអត់បានរៀនសូត្រធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធវាភ្លឺមកពីណាបើទៅរៀនតែធម៌ស្ដោបាយស៊ីហ្នឹងអានឹងនិយាយចឹងហ្មងនិយាយឲ្យវាចឹងហ្មងទៅថាអញ្ចឹងទៅអានេះខ្ញុំនិយាយសម្រាប់តែអន្តិតមួយនោះទេណាមិនមែននិយាយសម្រាប់ប្រគុណម្ចាស់ទូទាំងប្រទេសទេនិយាយអន្តិតអីគេនិយាយតាមប៉ុស្តិ៍និយាយតាម Facebook នោះអន្តិតនៅរឿងស្កើមនេះក្មេងជាងខ្ញុំទេអន្តិតនោះនោះបាទបើនៅឃើញអន្តិតហ្នឹងវានិយាយតាម Facebook ទៅក៏ស្ដាប់វាទៅក៏សង្វេគដែរចេះតែនឹកឃើញវាភ្លឺមិនទៅអាអូនអើយបើអូនឯងវាអត់ដែររៀនព្រះសទ្ធំអត់ដែររៀនធូររៀនបីដកបានប្រមាណក្បាលប្រមាណក្បាលហើយឲ្យព្រះសទ្ធំនឹងភ្លឺយ៉ាងម៉េចទៅកើតឥឡូវដូចខ្ញុំប្រកាសណាខ្ញុំអញ្ចឹងឥឡូវមិនបាច់និយាយណាទេនិយាយខ្លួនឯងចុះកុំលើកគេទៅថាចេះចុះលើកខ្លួនឯងចុះទេខ្ញុំប្រកាសណាខ្ញុំបួសតាំងពីអាយុ13ឆ្នាំបួសអាយុ13ឆ្នាំបួសហើយកាលណាទេនិយាយឲ្យត្រង់ខ្លួនឯងហ្មងកុំតែ គេនិយាយរឿងគេគេថាឯងបរិហាគេគេតាម Facebook ឯណាអីកុំថានិយាយខ្លួនឯងនឹងហ្មងអាយុ13ឆ្នាំហើយបួសទៅបួសនឹងសុខភាពនឹងអត់សូវល្អទេប៉ុន្តែមានអធិស្រ័យមួយចេះតែចង់បួសវិញយាយមានអធិស្រ័យមួយចេះតែចង់បួសតាំងពីក្មេងមកថាអញបួសហើយអញបួសហើយអញបួសហើយវាអាចង់បួសហ្នឹងឯងនេះដល់ពេលទៅនៅវត្តទៅនៅវត្តនឹងចេះទេកុំអីកុំបានបួសដែរម្ដាយធំនោះគាត់ស្លាប់ទៅជីដូនខ្ញុំស្លាប់អាយុ86គាត់ឆ្នាំ1993គាត់ស្លាប់3ខែបន្ទាប់មកម្ដាយធំគាត់ឈឺស្លាប់ទៀតអញ្ចឹងបួសមុខភ្លើងណែលោកគ្រូច័ន្ទហួរឯងបួសមុខភ្លើងដល់ពេលគេឲ្យបួសមុខភ្លើងអត់ព្រមសឹកខ្ញុំអត់សឹកអីចង់បួសទៅថ្ងៃហើយទូចប៉ុណ្ណឹងក៏អត់ទេនៅតូចអត់ព្រមសឹកទេស្រឡាញ់បួសនៅបាន7ថ្ងៃគ្រូសក្រាចហ្នឹងគេថាអេលោកនឹងតូចហើយមួយទៀតរដូវចូលដល់ជុំបិណ្ឌហើយបួសបាន7ថ្ងៃចូលកាន់បិណ្ឌបិណ្ឌឲ្យយើងបិណ្ឌក្នុងភាសានោះបិណ្ឌភ្ជុំនោះលោកនឹងអត់ចេះធัวជាអីនាំឲ្យខ្មាស់គេខ្មាស់ឯងឥឡូវឲ្យសឹកសិនទៅចាំនៅវត្ត3 4ខែចាំវាបួសហើយឯងនឹងស្រឡាញ់បួសសឹងអីហើយបើសក្រាចគេឲ្យសឹកអីមិនដឹងធ្វើម៉េចក៏សឹកទៅសឹកនៅវត្តដាក់កតោលោកដើរបិណ្ឌបាតតាមលោកអីតាមលោកចឹងហើយនិយាយឲ្យត្រង់ដែលបានរៀនធូររៀនអាអីទេគ្រូសក្រាចហ្នឹងក៏មិនដែលទៅបរៀនអីរៀនឯកមយាអបច្ចវេខតវាយ៉ាងហ្នឹងរៀនតែចឹងចឹងហ្នឹងទិញសភៅខ្លួនឯងព្រោះរឿងអីព្រោះលោកគ្រូសក្រាចចំនួនខ្ញុំហ្នឹងលោកពេញនិយមជាងគេបំផុតឲ្យរឿងថៃហ្នឹងតែហ្មងឲ្យរឿងកុនវីដេអូទូរទស្សន៍ហ្នឹងដាក់នឹងកត់ហ្នឹងរហូតសាច់ចាយស្អីអីហ្នឹងហើយរឿងហ្នឹងរឿងថៃរឿងអាថងខ្វៅរឿងមីខៅឯណាហ្នឹងអាខៅមីថងខ្វៅស្អីហ្នឹងសម័យហ្នឹងហ្នឹងរឿងអាបរឿងអីហ្នឹងរឿងអាប៊ុនទៅអីចុងភៅឯណាហ្នឹងទៅដល់ពេលអញ្ចឹងទៅយើងក្មេងវត្តហ្នឹងវាមិនចេះអីវាអត់ចេះទេអត់ចេះទេទិញធေါ်ដែរតែខ្លួនឯងនៅខ្លួនឯងគ្រូហ្នឹងលោកចេះស្រោចទឹកផងគេស្រោចទឹកធ្វើកថាធ្វើវត្តគេបានលុយចាយហឺហាទៅហើយយើងនេះក៏មិនបានអីដល់ខែបោះហ្នឹងក៏បួសនេនហើយបួសហ្នឹងនៅបរើវត្តលោកយើងគិតមើលបរើប្រហែល3 4ខែដល់ទៅបួសលោកលោកគ្រូសក្រាចហ្នឹងណាទាថ្លៃជីពទៀតហើយនៅបរើវត្តឡើងរាប់ខែជីពមួយឈុតហ្នឹង30000ជាង30000ជាងសម័យហ្នឹងថ្លៃណាកុំនិយាយទៅ30000ជាងមកឈុតជីពហើយជីពហ្នឹងសំជីពល្អជីពប្រឌិបទៅទៀតណែអាជីពប្រឌិបហ្នឹង30000ជាងអត់ភ្លេចអត់ភ្លេចទេណា30000ជាងទៀតហើយដល់ពីបួសហើយអញ្ចឹងនៅវត្តរៀនធម៌អីលោកឲ្យលោកបើមួយថ្ងៃមួយថ្ងៃអង្គុយមើលទៅទូទូលោកគ្រូមិនដែលបង្រៀនថាធម៌អីវិន័យស្អីយ៉ាងម៉េចមិនដឹងថាបាណាទេបាតនឹងថាម៉េចបងនិយាយត្រង់វាយទៅមុះមិនដឹងថាបាណាទេបាតានឹងថាម៉េចអតនីទានឹងថាម៉េចអត់ដឹងទេអត់ដឹងទេនិយាយឲ្យត្រង់ខ្លួនឯងនឹងតែហ្មងមិននិយាយនរណាទេខ្លួនឯងហ្នឹងហើយឲ្យវាភ្លឺអាម៉េចវាមិនដែលរៀនព្រះសទ្ធមលោកគ្រូច័ន្ទនោះឯងឲ្យភ្លឺអាម៉េចវាភ្លឺទៅរឿងកុនទូទូនោះវាចេះតែអានោះទេវាអត់ចេះអីទេរឿងនេះនោះវាអត់បានទេវាមិនបានរៀនពេលមួយលោកគ្រូសក្រាចហ្នឹងគេហៅមកហៅមកដល់ហៅមកអញ្ចឹងទៅប្រជុំសួរមើលនេនបាណាតបាតានឹងថាម៉េចបាណាតបាតាអូយណាដឹងបាណាតបាតាថាម៉េចអត់ដឹងមើលសូត្រអាតនីទានចេះសូត្របើតាបាណាតិបាតាវីរមណីសិក្ខាបទាំងសមាទយាមិសូត្របើដឹងថាម៉េចដឹងថាម៉េចបាណាតិបាតនឹងថាម៉េចមិនដឹងផងអតនីទានថាម៉េចអត់ទេហើយសូត្រធម៌ចេះសកេកាមេសម្ពុទ្ធេអញ្ចឹងចេះសូត្រអញ្ចឹងពហុអីអញ្ចឹងគេថាពហុដាឆ្លងដាឆ្លងអញ្ចឹងហើយយន់ទុនយន់ទុនដែរមហាកាមហាកាមិនដឹងថាម៉េចថាមកទេអត់ដឹងរឿងទេដល់ពេលសួរអញ្ចឹងអត់ចេះវាយ ហើយវាយសម័យនោះមិនវាយធម្មតាណាវាយសកតុយអាត្រីកបែលអាត្រីកបែលយើងវែងវែងអាកតុយនោះវាយឆ្វាច់ហូរឈាមខ្វោកវាយឆ្វាច់ហូរយើងខ្វោកអាហ្នឹងណាអត់បានទេវាយនឹកក្នុងចិត្តតែគិតទៅសក្រាចនេះអត់ដែលបង្រៀនអីមួយម៉ាត់អីហៅឯងទៅវាយអញ្ចឹងទៅរើសភៅណាជាប់តាក់ទងជាមួយនឹងសិលទៅអីហ្នឹងក៏ថាបាណោសត្វមានជីវិតបាណៈសញ្ញតាសក្តីដឹងថាសត្វមានជីវិតអីទិញណាចេះទន្ទិញទៅចាំខ្លះអីខ្លះទៅហើយសក្រាចហ្នឹងមានស្នេហាទៅទៀតរួចឯងវាទូចមិនទាន់ដឹងអាស្អីស្នេហាហ្នឹងអត់ដឹងទៅទៀតណាអីបើលងក្មេងដឹងអីទៅតាក់តើងគេសក្រាចហ្នឹងតាក់តើងចុះតាក់តើងឡើងពេលខ្លះនាំខ្ញុំនឹងទៅដែរទៅគេឯងដែរទៅតាមលោកនឹងទៅផ្ទះគេនឹងនាងនឹងប្រពន្ធគេកូនមួយចុះឡើងចុះឡើងផ្អើលថាលោកនឹងបរាជិកគេដេញកាប់ដេញវាយអីគេចុះកសែតតាំងឈ្មោះខ្ញុំនឹងគេចុះកសែតនានតូចនឹងទៅជាមួយគេដែរណែវាអញ្ចឹងហើយឲ្យភ្លឺអំហិចទៅឲ្យភ្លឺអំហិចឥឡូវនេះបើវាអញ្ចឹងតាំងគេតាំងឯងវាដូចតែគ្នាអញ្ចឹងឲ្យភ្លឺអាម៉េចបើយើងអត់បានសិក្សាអីព្រះសទ្ធំអីបន្តិចសោះត្មងខ្ញុំនឹងក៏នឹងអត់អីរៀនអត់ចេះអីទេអត់ចេះអីទេទេអត់ចេះអីទេអានឹងនិយាយពិតហ่ะហើយសក្រាចនោះក៏បរាជិកទៅឡើងគេខឹងថាវត្តនឹងបរាជិកទៅទៀតគេលែងមុនលោកវត្តនឹងទៅទទួលបុណ្យខ្មោចគេក៏លែងមុនអីគេលែងមុនគេថាវត្តបរាជិកគេមុនវត្តដតីអងគេចុះកសែតចុះអីផ្អើលទាំងឯងផ្អើលទាំងគេអត់ទាំងបាយទៅទៀតបានមួយឆ្នាំមកខ្ញុំប្រកាសណាខ្ញុំគិតថាទៅរើរៀនបាលីអីគេហ៎ក៏ទៅរៀនបាលីគេទៅរៀនបាលីនឹងទៅប្រែកពីធម្មបត្តិរៀនបាលីវេយ្យាករណ៍នឹងចាំមាត់ប៉ុន្តែអត់យល់ធម៌ទេមិនដឹងថាធម៌នេះជាស្អីទេទៀតមិនដឹងទេនិយាយត្រង់ហ្មងអត់ដឹងថាធម៌ជាធម៌យ៉ាងណាទេនឹងគេទៅសេពុទ្ធប្រវត្តិអីចេះតែអានចេះតែអីចឹងប៉ុន្តែឲ្យវាយល់ជ្រៅជ្រះក្នុងរឿងព្រះសទ្ធំប្រព្រឹត្តទៅដើម្បីរួចផុតចាកទុក្ខអានឹងមកអីមកពេលយើងខ្វះគ្រូអាចារ្យបង្ហាត់បង្រៀនយើងយើងខ្វះការសែបគប់បុគ្គលដែលយល់ត្រូវអានឹងខ្លួនឯងហ្នឹងដល់ទីបំផុតទៅរៀនរៀនរៀនអត់ចេះអីផងហ្នឹងទៅប្រឡងគេបានជាប់សាលាបាលីរើងហេអត់ចេះទេប៉ុន្តែទីជាប់គេឯងដែររៀនគេមានចេញកណិតចេញអីសាលាបាលីហ្នឹងជាប់សាលាបាលីរើងតាំងមកទូចញ៉េបហ្នឹងណាណាវាកូនទូចញ៉េបហ្នឹងជាប់សាលាបាលីរើងដល់ពេលអញ្ចឹងទៅប្រឡងចូលវិទ្យាល័យគេវាអត់ជាប់អត់ជាប់គេជ្រើសរើសសម័យនោះវាអត់សាលាសាលាមាននៅភ្នំពេញតែមួយសាលាសរាមរិទ្ធហើយមកស្រុកខ្មែរវាអត់មានអញ្ចឹងគេតឹងណាប្រឡងរាប់ពាន់គេយកតែ200អីអីវិញជាប់អត់ជាប់អត់បានចូលវិរៀនវិទ្យាល័យអីគេទេដល់ពេលអញ្ចឹងក្រោយមកទៅនៅវត្តដើមវិញនៅវត្តដើមវិញមិនអីស្ដាប់តែចម្រៀងទូទុះអីចឹងដែរហឺហាអញ្ចឹងរៀនទេសនាចុះយើងចេះបាលីខ្លះអីមួយម៉ាត់ពីរម៉ាត់វោហាសាស័ព្ទទិញសភៅប្រជុំបញ្ញវត្តទៅទេសនាលន់ចឹងដែរណាប៉ុន្តែដើម្បីចេះទេសនាត្រូវស្ដាប់ព្រះធម៌ណែអញ្ចឹងពេលហ្នឹងចាប់ផ្ដើមស្ដាប់ព្រះធម៌របស់លោកគ្រូបុត្រសវង្សហ្នឹងអត់មាននរណាទេនិយាយត្រង់ចឹងហ្មងស្ដាប់លោកគ្រូបុត្រសវង្សទេសនាទៅមួយគ្រូហៀតណហមហ្នឹងគ្រូហៀតណហមហ្នឹងបួសហើយធ្វើអីធ្វើសំណងហ្នឹងធ្វើទៅវិហ៊ីធ្វើបតង់អីជាមួយខ្ញុំហ្នឹងកសាងហ្នឹងអូដល់បួសមិនកសាងនឹងបួសធ្វើស្អីអាហ្នឹងសិតតែចឹងហ្នឹងរួចទៅគួយមើលទូទស្សន៍មួយគ្នាហ្នឹងក៏ហមនឹងខ្ញុំហ្នឹងមានស្អីគួយទៅមើលទូទស្សន៍ស្ដាប់តែចម្រៀងអាចម្រៀងណាចេញថ្មីថ្មីហ្នឹងយើងវល់ថ្មីហ្នឹងស្ដាប់ហើយលោកចឹងនិយាយត្រង់ចឹងយើងនិយាយឲ្យពិតប្រកបចឹងទៅខ្លាចអាហ្នឹងរឿងខ្លួនឯងអាហ្នឹងហើយដែលវាបែរចេញពីព្រះសទ្ធំអត់មានគ្រូបាអាចារ្យដឹកនាំហ្នឹងវាអញ្ចឹងដល់ពេលអញ្ចឹងមួយលោកគ្រូហៀតណហមព្រះអង្គគូសភាពអីក៏នៅគ្នាគ្នា4 5 6 7នាក់ខ្ញុំនេះអ្នកចេះទេសនាអូយនិយាយពីទេសមួយក្រែបាន 20000 អីចឹងដែរ 30000 អីចឹងដែរណា 20000 30000 អីចឹងដែរ ដល់ពេលដើម្បីចេះទេសនាមែនទែនតើស្ដាប់ធម៌ហើយធម៌សម័យនោះមាននរណាមានតែលោកគ្រូបុត្រសវងនឹងហើយគាត់ទេសតាមវត្ថុនោះអញ្ចឹងបើកលោកគ្រូបុត្រសវងស្ដាប់បើកស្ដាប់រឿយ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 កើតបញ្ញាចំអញបួសថ្ងៃនេះខុសទៅទេណាដូចគេជេរថាចោលថងយាមអញ្ចឹងអាហ្នឹងនិយាយអញ្ចឹងមែនចំទៅទេជេរត្រូវដែរកាលនោះគេជេរនោះត្រូវហ្មងបើគេជេរពួកអត់មានបានអីទៅទេហ្មងក្នុងសាសនាណាស្ដាប់ទៅស្ដាប់ទៅស្ដាប់ទៅកើតសេចក្តីខ្មាស់បាបខ្លាចបាបព្រោះបែរមុខមករកព្រះសទ្ធំភាសាគ្នាយើងអត់បានទេបាបងាប់ហើយដល់នឹងងាប់ទៅធ្លាក់នឹងរក់ដល់ហ្មងឲ្យដល់បួសរបៀបនឹងយើងភាសាគ្នាជាមួយលោកគ្រូហៀតនហំមួយព្រះអង្គគូសភាពយើងណាភាសាចុះភាសាឡើងលែងស្ដាប់ចម្រៀងលែងមើលទូទស្សន៍ស្ដាប់ពធម្ដងស្ដាប់ពធស្ដាប់អីម្ដងអញ្ចឹងទៅក៏បានប្របែបបួលគ្នាថាតាំងចិត្តថាពីថ្ងៃនេះទៅយើងត្រូវតែបួសធ្វើជាសមណសក្យបុត្រហើយបួសឲ្យត្រឹមត្រូវរៀនធម៌រៀនវិន័យរបស់ព្រះសម្មាសម្ពុទ្ធបរិបត្តិតាមធម៌អារបស់ព្រះអង្គដែលព្រះអង្គព្រានប្រដៅយើងចាប់ដើមរៀន3ដកចាប់ដើមពីនោះមកចេញពីស្រុកកំណើតមកទៅលីឪពុកនាញោមប្រុសខ្ញុំញោមអាត្មាទៅរើរៀនធម៌រៀនវិន័យហើយមើលទៅមិនកើតទេបួសសពថ្ងៃខុសធម៌ខុសអារួចឪណោះដូចថាកូនចេះទេសនាក្នុងស្រុកភូមិប៉ុណ្ណឹងដូចមុខមាត់ដែរណាអីចុះលោកឯងទៅណាចេះទេសនាបានលុយបានកាក់អីអញ្ចឹងទៅហើយទៅណាទៀតម៉េចដោះស្លាបចេះហើយឪថាឲ្យចឹងអេមិនកើតទេតាំងចិត្តព្យាយាមមុខមាំណាទៅបីទៅបរិបត្តិធម៌វិន័យនឹងគឺថាទៅហើយវាងាប់ក៏ងាប់ទៅតាំងចិត្តចឹងហ្មងរៀនធម៌រៀនវិន័យព្រះចាប់ពីពេលនេះទៅគឺថាអត់បានទេតាំងចិត្តចឹងឪថាឲ្យក៏ថាទៅនាំគ្នាមកទៀតមកទាំងអស់នឹងគ្នាហ្នឹងមករៀនធម៌រៀនវិន័យមកដំបូងវត្តគោលទឹងហ្នឹងបានវត្តគោលទឹងព្រោះលោកបង្កើតប៉ុស្តិ៍វត្ថុដំបូងនោះប៉ុស្តិ៍វត្ថុ90លោកទេសនាអីតិចតិចនោះឯងស្ដាប់ទៅលោកសត្វអ្នកប្រាជ្ញហើយអញបើគេថាអ្នកចេះដឹងនៅទីណារត់ទៅកន្លែងហ្នឹងទៅណែក៏មានអបនិស្ស័យរត់មកនៅជាមួយព្រះអង្គគ្រូមេត្តាបាឡោទឹមសឿតវត្តគោលទឹងនឹងចេញមកគ្នា7នាក់ទាំងអស់គ្នានឹងចេញមករៀនធូររៀនវិន័យមកខំប្រឹងសង្រួមបរិបត្តិតាមវិន័យនឹងមិនហ៊ានមើលតែក្នុងវត្តនឹងមិនហ៊ានមើលហួស2ម៉ែត្រផងអត់ដឹងវិន័យស្មាននៅក្នុងវត្តនឹងត្រូវទោសដែរបានមើលក្នុងសិក្ខាបទទេក្នុងវត្តនឹងគេថាសិក្ខាបទនឹងគេបញ្ញត្តិថាតែក្រៅវត្តទេមកនឹងអត់កាន់លុយកាន់អីទៅលះបង់អស់ហើយលុយស្បែកជើងអីជីពណាធ្លាប់ប្រើលឿងនេះមកប្រើក្លឹមខ្នោហ៎តាំងចិត្តថាបើងាប់ក៏អញបរិបត្តិតាមធម៌វិន័យរបស់ព្រះពុទ្ធដែរក្នុងមួយជីវិតនេះចាប់ពីពេលនោះមកខ្ញុំប្រកាសណាខ្ញុំក៏បានខំប្រឹងប្រែងរៀនធម៌រៀនវិន័យបរិបត្តិធម៌បរិបត្តិវិន័យកែខ្លួនមិនឲ្យដោយកាលមុនដែលខ្លួនឯងវាខុសដោយសារអីដែលខុសហ្នឹងដោយសាររឿងការខ្សែគប់ទេអញ្ចឹងបានតែយើងធ្លាប់បែរមុខចេញអំពីព្រះសទ្ធំប៉ុន្តែទីបំផុតមកស្ដាប់ព្រះសទ្ធំហ្នឹងបានជាយើងនឹងងាកមករកព្រះសម្មាសម្ពុទ្ធអញ្ចឹងបានតែខ្ញុំប្រកាសណាខ្ញុំបាទមិនភ្លេចគុណលោកគ្រូបុត្រសវងមិនភ្លេចគុណទេលោកគ្រូអគ្គបណ្ឌិតនឹងមិនភ្លេចគុណដាច់ខាតប្រសិនបើអត់មានលោកគ្រូអគ្គបណ្ឌិតនឹងឲ្យខ្ញុំបានស្ដាប់តាមវិទ្យុទេខ្ញុំគ្មានការចេះដឹងធម៌ទេនិយាយត្រង់អញ្ចឹងហ្មងអត់ចេះទេបានអាស្រ័យបើកវិទ្យុស្ដាប់គាត់ទៅចឹងបានទុកគាត់ជាគ្រូបាអាចារ្យម្នាក់ប៉ុន្តែខ្ញុំប្រកាសណាខ្ញុំមិនដែលបានរៀនផ្ទាល់ជាមួយលោកគ្រូបុត្រសវងទេមិនបានទៅរៀនផ្ទាល់ទេប៉ុន្តែគាត់នឹងបានទេសនានេះដោយសារព្រះសទ្ធំដែលគាត់នាំអំពីពាក្យព្រាមបដៅរបស់ព្រះពុទ្ធមកហ្នឹងណាហើយគាត់មកសម្ដែងតាមវិទ្យុហ្នឹងណាពេលដែលខ្ញុំបានស្ដាប់ខ្ញុំបានយល់ហ្នឹងណាខ្ញុំគោរពលោកគ្រូអគ្គបណ្ឌិតរហូតដល់សប្តាហ៍ថ្ងៃហ្នឹងទុកដូចជាគ្រូរបស់ខ្លួនដែលបានបង្រៀនផ្ទាល់ព្រោះគាត់ជាកល្យាណមិត្តបើអត់មានគាត់ទេខ្ញុំនៅព្រះសទ្ធំមិនឃើញទេចឹងលោកគ្រូយ៉ានោះដឹងទៅណាដឹងទៅណីទេបើតែបានស្ដាប់ធម៌គាត់ហ្នឹងឧបនិស្ស័យនៅមានទៅស្ដាប់ទៅយល់ធម៌ហើយវាមានចំណុចមួយទៀតគឺបកាយចាំខ្ញុំវាបកាយចាំពីក្មេងហ្នឹង បត្រៃវាដកអីសាកលើមើម7 8សន្លឹកអីទិញតាមមួយស្ទុះចាំទាំងអស់សូត្របានទាំងអស់7 8សន្លឹកដោយសារសុខភាពខ្សោយប្រសិនបើសុខភាពមិនខ្សោយទេស្ទើរទន្ទិញ3ដកមួយក្បាលមួយក្បាលចប់ពីមុនដែលរៀនមិនមែនតែថាតិចនិយាយនឹងអួតខ្លួនឯងមែនណាកាលពីដើមដែលខ្ញុំនៅពីក្មេងរៀនវិន័យ3ដកវិញស្ទើរឲ្យបើកសួរ3ដកវិន័យ3ដក13ក្បាលបើកសួរកន្លែងណាដែលខ្ញុំមិនដឹងទាំងអស់ដេញដោសួរមកស្រឡាញ់បើឥឡូវអត់ទេទៀតអត់ទេបើណាកាលនៅពីក្មេងរៀននឹងដូចថាវាបកែចាំបកែយល់ចឹងដែរតែកែចាំបកែយល់អញ្ចឹងបានតែអ្នកមានគុណដែលនាំដឹកដៃឲ្យខ្ញុំចូលមករកព្រះសទ្ធំគឺលោកគ្រូបុត្រសវងនឹងហើយដែលបាននាំមកនឹងអញ្ចឹងបានថ្ងៃមុននឹងទៅផ្ទះលោកតាបណ្ឌិតកុលភេងលោកគ្រូទេសនាហើយថ្វាយអង្គមគាត់លោកគ្រូហើយខ្ញុំបាទឥឡូវដូចឆ្ងាយពីលោកគ្រូហើយមិនដែលបានមកចិត្តអីទេគាត់ថាយើងមិនឆ្ងាយពីគ្នាទេនៅចិត្តគ្នារាល់ថ្ងៃគាត់ថាអញ្ចឹងយើងនៅចិត្តតែគ្នារាល់ថ្ងៃព្រោះយើងមានធម៌ដូចគ្នាយើងនៅចិត្តគ្នាទោះបីជាឆ្ងាយក៏យើងនៅចិត្តដែរតែប្រសិនបើយើងមានធម៌មិនដូចគ្នាទេទោះបីនៅចិត្តក៏ឆ្ងាយដែរលោកគ្រូគាត់ថាខ្ញុំអញ្ចឹងណាគាត់ថាអញ្ចឹងដូចជាអូដែរយើងគាត់បើគាត់ថាអញ្ចឹងមកឯងដូចសុបាយចិត្តដែរវ៉ៃអានឹងវានោះយើងនៅលោភៈអញ្ចឹងដែរណាដូចជាអូអញ្ចឹងដែរហើយគាត់ដាក់ពាក្យមកប្រើមកនោះមានន័យជ្រៅមែនមានន័យជ្រៅលោកគ្រូទេសនាថ្ងៃមុនលោកផ្ទះលោកតាបណ្ឌិតកុលភេងនៅថ្ងៃមុននេះហើយមិនដែលបានជួបគាត់ទេចង់មួយឆ្នាំហើយតាំងពីបុណ្យនៅប្រគុណគាត់មិនដែលបានជួបអីទៅไปជួបចឹងទៅក៏និយាយពាក្យនឹងជាមួយគាត់គាត់ដាក់ពាក្យនោះមកថាព្រោះអើយព្រោះពាក្យគាត់មានន័យមែននៅឆ្ងាយក៏ដោយឲ្យតែមានធម៌ដូចតែគ្នាឈ្មោះទៅនៅចិត្តហ្នឹងឯងឈ្មោះទៅនៅចិត្តគ្នាហ្នឹងឯងមាននៅឆ្ងាយអីបើយើងមានធម៌ដូចគ្នាមានមុខឈ្មោះទៅរកព្រះសទ្ធំដូចគ្នាមិនចឹងលោកគ្រូចាន់ហ៊ូណាមិនមែនទៅបែរមុខចេញពីព្រះសទ្ធំណាចឹងបានថាប្រសិនបើយើងអត់បានសិក្សាទេទោះបីជាយើងបួស20ឆ្នាំ30ឆ្នាំ40ឆ្នាំ60ឆ្នាំគឺយើងអត់ចេះដែរដូចប្អូននិយាយក្នុង Facebook អញ្ចឹងអូនតាអូនបានបួស4វស្សាអូនអត់ចេះអីទេអត់ចេះទេអត់បានភ្លឺអីសោះទើបទៅមកភ្លឺជាមួយលោកពូនេះណាបើអញ្ចឹងវត្តបានភ្លឺអីទេបួសបាន4ឆ្នាំនឹងប្អូនអត់មានបានភ្លឺអីទេខ្ញុំថាពិតហើយប្អូនខ្ញុំបួសដូចប្អូនអញ្ចឹង3 4ឆ្នាំក៏អត់ភ្លឺដែរពីព្រោះអត់បានសិក្សាព្រះសទ្ធំរបស់ព្រះសម្មាសម្ពុទ្ធភ្លឺអីណារហូតដល់ប្អូននឹងនិយាយថាខ្ញុំណាអតីតជាអ្នកលោកនេនណាទៅសូត្រមុនតែគេបានបច្ច័យតិចជេរម្ចាស់ដើមមុនទៀតត្រូវហើយប្អូនពេលព្រោះយើងបើអត់បានសិក្សាធម៌វាអត់បានមានមុខឆ្ពោះទៅរកព្រះសទ្ធំដូច្នេះវាអត់ភ្លឺកើតទេវាត្រូវតែងងឹតអញ្ចឹងបានវាត្រូវហើយស្រាប់តែសុកសុកបើប្អូនអត់បានរៀនធម៌អត់បានរៀនវិន័យអត់បានបរិបត្តិតាមព្រះសម្មាសម្ពុទ្ធដែលជាបរិយត្តិសធម្មបរិបត្តិសធម្មនិងបរិវេទសធម្មទេហើយស្រាប់តែប្អូនភ្លឺអានោះគឺជារឿងចម្លែកចម្លែកតែហ្មងបើអត់បានរៀនធម៌វាទៅចេះចម្លែកតែហ្មងណាលោកគ្រូណាអានឹងយ៉ាងអញ្ចឹងសរុបមកវិញនៅក្នុងហេតុនាំឲ្យកើតទិដ្ឋិកតសម្បយុទ្ធហ្នឹងគឺប្រកបព្រមដោយមិច្ឆាទិដ្ឋិហេតុនាំឲ្យកើតអាមិច្ឆាទិដ្ឋិណាអាយល់ខុសហ្នឹងមួយទិដ្ឋិជាសយតាមានអធិស្រ័យជាបុគ្គលយល់ឃើញខុសសន្សំពូជមកអញ្ចឹងសន្សំមកពីអតីតជាតិបន្តិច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 រហូតមកដល់ជាតិហ្នឹងមានអធិស្រ័យជាអ្នកយល់ខុសហ្មង នៅក្បែរព្រះណាទៅបីនៅក្បែរព្រះក៏ដោយក្បែរពុទ្ធក៏ដោយដូចជាទេវទត្តក្តីដូចជាសុនលខត្តលិច្ចវីក្តីគឺថាមានអធិស្រ័យសន្សំពូជខុសចឹងមកហ្មងតថវបណៈបកលៈសេវនតាឃើញណាគប់រកបុគ្គលដែលមានការយល់ខុសទៅសែបគប់បុគ្គលដែលមានការយល់ខុសអាហ្នឹងក៏នាំឲ្យកើតនៅការយល់ខុសដែរដែលជាទិដ្ឋិកតសម្បយុទ្ធនោះទី3សទ្ធម្មវិមុខតាមិនបានសិក្សាព្រះសទ្ធម្មគឺមានថាបែរមុខចេញពីព្រះសទ្ធម្មឃើញទេបែរមុខចេញពីព្រះសទ្ធម្ម4មិច្ឆាវិតកៈពហុលតាពេញចិត្តគិតឲ្យរឿងដែលខុសខុស ពេញចិត្តគិតរឿងណាដែលខុសខុសអាហ្នឹងទី5អយោនិសោអមច្ចនាំងមិនពិចារណាដោយអបាយប្រាជ្ញាត្រូវទំនឹក5ចំណុចហ្នឹងដែលនាំឲ្យកើតនៅទិដ្ឋិកតសម្បយុទ្ធដែលប្រកបព្រមទៅដោយមិច្ឆាទិដ្ឋិនោះឯងហើយហេតុដែលនាំឲ្យកើតនៅទិដ្ឋិកតវិបយុទ្ធផ្ទុយគ្នាមកលោកគ្រូផ្ទុយគ្នាមកទាំងមួយសាសតៈអុឆេតៈទិដ្ឋិអនច្ឆាសយតាមិនមានសាសតៈទិដ្ឋិអុឆេតទិដ្ឋិជាអធិស្រ័យណែសំពូជទិដ្ឋិវិបណ្ណបុគ្គលៈសេវនាំងមិនសែបគប់មនុស្សជាមច្ឆាទិដ្ឋិសទ្ធម្មសមុគតាតម្រង់មុខឈ្មោះមករកព្រះសទ្ធម្មសម្មាវិតកៈពហុលតាពេញចិត្តគិតតែរឿងដែលត្រូវទៅអយោនិសោអ្នកអមុចនាំងមិនមុជនៅតែក្នុងការពិចារណាមិនមានអបាយមិនមុជទេលោកគ្រូណាគឺថាជាអ្នកពិចារណាដែលមានអបាយអញ្ចឹងព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធអស្ចារ្យទៀតបើព្រះសម្មាសម្ពុទ្ធព្រះអង្គមិនបានត្រាស់ដឹងក្នុងលោកទេសត្វលោកនៅតែផ្កាប់ជានិច្ចពីព្រោះពេលដែលព្រះសម្មាសម្ពុទ្ធត្រាស់ដឹងព្រះអង្គទ្រង់ផ្ងាសត្វលោកចេញអំពីការផ្កាប់នោះឯងប្រសិនបើយើងមិនបានសិក្សាតាមពាក្យព្រានបដៅរបស់ព្រះពុទ្ធយើងត្រូវបង្អោនចិត្តយើងបង្អោនខ្លួនយើងទទួលពាក្យព្រានបដៅរបស់ព្រះពុទ្ធកុំឲ្យយើងគិតថាព្រះពុទ្ធក៏ជាមនុស្សដែរបើព្រះពុទ្ធគិតឃើញយើងក៏គិតឃើញដែរអានឹងវាកើតការវាយស្មើដោយមេនះឃើញណាវាកើតការវាយស្មើដោយមេនះអំនួតដោយអំណាចនៃទិដ្ឋិរបស់ខ្លួនឯងអញ្ចឹងយើងទម្លាក់ខ្លួនយើងជាសុវចបុគ្គលដែលព្រះពុទ្ធប្រដៅងាយហើយយើងទទួលពាក្យព្រានបដៅដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងព្រះអង្គទ្រង់បង្រៀនមានបែបផែនទាំងអត្តទាំងផ្ចាញ់ជាអ្នកយ៉ាងណាប្រកបទៅដោយអាចប្រកបដោយផ្ចាញ់អ្នកយ៉ាងណាព្រះសទ្ធំដែលជាព្រះបរិយ័តដែលព្រះអង្គសម្ដែងហើយយើងទទួលពាក្យបង្រៀនព្រានបដៅរបស់ព្រះពុទ្ធយើងដើរតាមយុគលបាតដែលព្រះអង្គប្រកាសសម្ដែងជាបដិបត្តិសទ្ធំរហូតការបរិបត្តិប្រធមរបស់យើងភ្លឺឡើងភ្លឺឡើងភ្លឺឡើងរហូតបានសម្រេចនៅអរិយមគ្គនិងអរិយផលនេះឯងជាទីបំផុតនៃការបរិបត្តិតាមពាក្យព្រានបដៅរបស់ព្រះពុទ្ធទៀតណាសូមអនុមោទនា។